Tandem ជាផលិតផលរបស់ Labo Easy Pharma ប្រទេសបារាំងដែលជា Labo ឯកទេសខាងផលិតផលិតផលសាស្បែក Tandem មានគ្រប់រូបមន្តមានប្រសិទ្ធភាពជាបាជំងឺមុនសាច់មុនអង្កាមនិងមុនដំបូករួមមាន1ផលិតផលអនាម័យមាន Gel Tandem សម្រាប់មុនអង្កាមនិង Tandem Aqua សម្រាប់មុនដំបូក2ផលិតផលព្យាបាលមាន Tandem K Concentrate សម្រាប់មុនអង្កាមនិង Tandem K សម្រាប់មុនដំបូក3ផលិតផលបំបាត់ឆ្នាំមុន Tandem Max សូម Complete Tandem ណែនាំដល់អ្នកឯកទេសសាស្បែកពីប្រទេសបារាំង